គុណជាម្ចាស់យាងមកដល់ហើយអេវ៉ាប់អមៀងកែអង្គុយឯហ៎ទៅឈួតចឹងប្អានហ្នឹងហ៎ជាក្រាទូលយាងទូលព្រះបង្គំសូមក្រាថ្វាយបង្គំព្រះគុណជាម្ចាស់សូមព្រះគុណជាម្ចាស់មានបជន10000ឆ្នាំតាក់10000ឆ្នាំតាក់10000ឆ្នាំហេ10000ឆ្នាំគេដង្ហែកឋិនហ៎សូមព្រះរាជាទានទូលក្រាទូលតែចុះទេវតាអាមាត្យអត់ជំរាបសួរអង្គគេហ៎ប្អិនចេញមកពីក្នុងជាមួយគ្នាក៏ហ្នឹងជំរាបសួរទៅបាយគុំព្រះអង្គលើកមុខគ្នាមួយថ្ងៃមើលវៃសូក្រាតថ្វាយបង្គំប្រគុណជាម្ចាស់ហាបើនៅតែចឹងងាប់គេងាប់ឯងអស់ហើយមិនអីទេ Hello everybody sit down please yeah ថ្ងៃនេះយើងក៏អញ្ជើញទេវតាទាំងអស់ទាំងគណៈកម្មការគណៈប្រតិភូទេវតាដើម្បីមកយើងចង់ធ្វើដំណើរទៅបំពេញទស្សនកិច្ចតាមផ្លូវច្បាប់នៅឋាននរកអញ្ចឹងបានយើងហៅអស់លោកមកឲ្យមកជួយគិតគូទូទាត់លាត់សាយគ្នាមើលតើត្រូវចំណូលចំណាយអស់ប្រមាណថ្នុកយើងចងការលុយគេក្រាបទូលប្រគុណជាម្ចាស់អរប្រគុណក្រាបទូលមើលទេវតាហោរាគុណគូវៃអតបៈអទេសមើលតើត្រូវចំណូលចំណាយអស់ប្រមាណហើយយើងគួរទៅពលាណាយាមណាថ្ងៃណាដើម្បីឲ្យមានសេរីសួស្តីក្រាបទូលប្រគុណម្ចាស់ឃើញថាមានខ្មោចអរិយស្លាប់ម្ដង10អ្នកថ្វាយជេកថ្វាយស្រាសំពះដឹងគុណខ្មោចប្រេតដូនតាមិនដែរអ្នកណាដឹងគុណអ្នកភ្លេងអូយបើតាមជើងលេខទូបង្គំផ្លូវទៅឋាននរកនឹងពោពេញទៅដោយឧបសគ្គមានខ្មោចអាសូរិកាយព្រាយដែលគេហៅថាតោប្រវេសម្យ៉ាងទៀតព្រាយអាណាថាដែលធ្វើបាបពីជាតិមុនដែលរងកម្មដូច្នេះត្រូវតែប្រគល់ម្ចាស់ធ្វើដំណើរក្នុងកន្លោះ5ចង់ខូចកុំព្យូទ័រ5យាមអី5យាមអូមិនអីទេកាន់តែឆាប់កាន់តែល្អព្រោះអីវាស៊ីសាំងតិចក្រាបទូមិនបានទេប្រគល់ជាម្ចាស់ឋាននរកនៅឆ្ងាយណាស់មិនអាចទៅ5យាមឲ្យដល់ទេក្រាបទូលកាលណាហោះហើរទៅមិនដូចឡានម៉ូតូស្រួលណាហោះកាត់ភ្លៀងកាត់អលឹមមានស្គរផ្ទះទៀតក្រាទូនាំឲ្យប្រគុណជាម្ចាស់មានជំងឺផ្ដាសាយទៀតយើងភ្លេចនឹកឃើញអារឿងទេវតាកាន់ខាងផ្ទះបាញ់ហ្នឹងយើងអត់ទាន់ជំរាបជាជាមួយតាមរបាយការណ៍របស់លោកហុយវណ្ណៈប្រធានព័ត៌មាននៅ CTN បានធ្វើរបាយការណ៍មកថាក្នុងមួយឆ្នាំករណីស្គរផ្ទះហ្នឹងជន់រងគ្រោះ100ករណីអញ្ចឹងមកថាទេវតាផ្ទះមិនទាន់បានជំរាបជាជាមួយយើងទេចាំកាលណាត្រូវបាញ់ចាំបាញ់ជួនកាលគុណអសង្សាគេស្នេហាគ្នាគេ
អាខាងប្រុសគេស្បកឲ្យផ្ទះបាញ់លេងលេងទៅបាញ់ដែរព្រោះចឹងមុននឹងបាញ់មើលច្បាស់លាស់យើងរីសឺឲ្យច្បាស់លាស់មើលយ៉ាងណាមិញទេវតាទឹកភ្លៀងក៏មានកំហុសច្រើនដែរក្រាបទូលដូចជានៅតាមជនបទស្រុកស្រែចំការគេបួងសួងសុំទឹកភ្លៀងទឹកអលឹងដូចនៅតកែវឯនោះទាន់បានស៊ូមកហើយទេណាប្រគុណជាម្ចាស់អត់ភ្លៀងភ្លៀងតាមពេញភ្លៀងនឹងយប់ជាងនឹងថ្ងៃជាពិសេសគេណដើរលេងយប់ដើរអត់រួចទេក្រាបទូលទេវតាភ្លៀងនោះធ្លាប់មកករណី3ករណីហើយមិនដឹងតែគេមកប្តឹងយើងថ្ងៃមុនគេមកប្តឹងតាមូលហើយអត់ភ្លៀងយើងហៅទេវតាកាន់ខាងអាហ្វែភ្លៀងមកសួរថាហូតហេតុអីក៏ទេវតាអីមិនភ្លៀងឲ្យប្រជាជនធ្វើស្រែទេវតាភ្លៀងថាមកពីកង្កែបវាអត់យំតោះតាំងកង្កែបយំធ្វើសញ្ញាបានគេហ៊ានភ្លៀងចុះប្រគុណយាមចាស់មិនចាប់កង្កែបមកសួរក្រាបទូលយើងអោសក្បាលកង្កែបមកសួរថាមើលអាកង្កែបឯកូនរឹកសម្បើមដែរមើលឯយំឲ្យសញ្ញាគេភ្លៀងមកស្រុកគេភ្លៀងបានប្រជាពលរដ្ឋធ្វើស្រែកង្កែបគេថាគេមិនហ៊ានស្រែកទេព្រះអង្គឲ្យព្រោះអីគេនៅមួយក្តាមក្តាមមិនឲ្យស្រែកចុះប្រគុណយាមចាស់មហៅក្តាមមកសួរទៀតក្រាបទូលហៅក្តាមមកសួរថាមើលអាក្តាមឯអឺមឯកូនឲ្យកង្កែបស្រែកវិញចង្រៃអីហែងឲ្យបានភ្លៀងគេធ្វើស្រែគេណាក្តាមច្អល់មុខយើងណាច្អល់មិនទៅក្រាបទូលអាតាគៀពីគេនោះគេច្អល់ចឹងថាណែប្អូនណានិយាយស្រួលបួលខ្ញុំមកខំកាយរោងចង់ងាប់ចង់រួក្តាមបែដេកណ្ដងណែខ្ញុំមកខំកាយរោងចង់ងាប់ចង់រួអង្កែបវាមិនសុំនំនៅជាមួយវិញនោមដាក់ខ្ញុំទៀតបើថាវាមិនជួយចាញ់ខ្លាចទឹកខ្លាចផ្ទះខ្លាចភ្លើងក៏ហែកទៅភ្លៀងម្ដងម្ដងណាវាមកជំទាលស្រែកមុខរូងមនុស្សលឺមកជីកងាប់ទាំងខ្ញុំទៀតចាំមកវាមកឲ្យស្រែកហ្នឹងណាបងប៉ិតប្រគុណជាម្ចាស់បើអញ្ចឹងសូមប្រគុណជាម្ចាស់ពេលដែលយាងចុះទៅសូមច្បាប់ចុះចតឋានកណ្ដាលសិនទៅក្រាបទូលអញ្ចឹងចតឋានកណ្ដាលក៏បានដែរមើលទេវតាហោរាទូទាយមើលតើយើងចតឋានកណ្ដាលហ្នឹងចុះទៅថ្ងៃណាយាមណាបើតាមទូប្រគំទូទាយវាយតៈបាក់អទាវាចំនៅថ្ងៃពុទ្ធថ្ងៃអាពុទ្ធហ្នឹងគឺជាថ្ងៃកំញោដៃបាក់ទៀតវើយឆ្នាំពុទ្ធឆស័កអាសាទភ្លៀងធ្លាក់200សំគាល់ជើងលេខអត់ចង់ចេញឲ្យឯងមើលទេណាយប់ថ្ងៃអាទិត្យងឹតជុះខ្ចោលភ្លៀងជន់លិចខ្នប់ពេញវាតូចធំពេញជ្រោះពេញអោដើមឈើទាបខ្ពស់រលុះរលំរស្មីស្រុកយើងរលឹងទាំងគុំទើបក្របវាផ្ដំផ្ដួចដោះជាថ្មីថ្ងៃពុទ្ធហ្នឹងហើយវេលាម៉ោងប្រហែលវេលាម៉ោងយាម5មិនដែរទូលព្រះបង្គំសូមជំទាស់ដាច់ខាតប្រឆាំងរហូតអរលីយมันអាចយាងចោះថ្ងៃពុទ្ធបានទេក្រាបទូលសុំទោសហាមជេរគ្នានៅឋានសួគ៌គួរតែយាងចោះនៅថ្ងៃសៅរ៍ទៅក្រាបទូលហេតុអីឯងជាប់អាហ្វែការគេអត់ទេខែនេះអត់មានណាជួលទេក្រាបទូលអញ្ចឹងកូនមិនទីសៀងលេខ7ទៅហើយទេអីមានមួយមួយដែរក្រាបទូលអញ្ជើញមានប្រសាសន៍ទៀតចោះតាមក្បួនអូតូនិយមឋានលើបានឲ្យដឹងថាតាមក្បួនច្បាប់បុរាណលោកបានចារទុកដែលនាំក្តីសុខដល់កូនចៅពណ៌ដែលល្អសម្រាប់ថ្ងៃសៅព្រីងទុំនិលខ្មៅស្អាតអស់ចាបើធ្វើដំណើរចោយាត្រាទៅណាមកណាគួរពេលងងឹតក្រាបទូលពេលយប់ហ៎កាលណាខ្លាចសេះហ៊ូយឯងខ្លាចខ្មោចអើយបាច់ញ៉ាបើប្រគុណជាម្ចាស់ខ្លាចខ្មោចជាងចោនៅមុខ CTN ទៅក្រាបទូលព្រោះមានមនុស្សច្រើនណាស់គេមកធ្វើអីមើលកម្មវិធីរាត្រីកំសាន្តហ៊ូសន់សុខមិនឲ្យចូលសន់សុខមើលប្រគុណជាម្ចាស់អត់ឃើញទេណាមួយកម្មវិធីហ្នឹងចូលមើលដោយសេរីក្រាបទូលចូលមកសេរីហើយកាមុនឯងចូលមកម្ដងហើយអាទ្វារកញ្ចក់ឲ្យមានដឹងណាឋានសួគ៌ដែរមានទ្វារកញ្ចក់ណាឯដាដាស្មាប្រហោះប្រឡោះទៅទេផាំងកាប់មុខកហិតសម្លាច់រោមអ៊ុល
មកពីប្រគុណជាម្ចាស់អត់បើកភ្នែកទឹកខ្លួនយើងក៏បានដែរឥឡូវមើលទេវតាហោរាអញ្ចឹងយើងត្រូវចុះនៅយើងពិនិត្យមើលកន្លែងទីតាំងណាដែលអាចចុះបានក្រាបទូប្រគុណម្ចាស់ទីតាំងបើតាមទូព្រះបង្គំវាតបាក់អាទាទៅទីតាំងស្អាតណាមិនណាវិញនិយាយពីស្អាតពេកកៅរោណាគូសិនមិនតាក់តោងទៅខាងសោយោដីមើលនាំអស់លុយទេវតាហៅបបិនណានៃទៅតាក់តោងអីច្រើនម៉េះទីតាំងឃើញថាភ្លៀងធ្លាក់ឆ្នាំអសាញ់រលីងក្បាលក្រាញ់ទៅតាមបុរាណកដឹកជន់វារៀសពស្មអសានអ្នកស្ទឹងប៉ុន្មានរលួយស្រូវអស់អត់ស៊ីហ្មងចុះម្ដុំណាទីតាំងអត់មានកន្លែងណាខុសពីកដាបឹងទលេសាទេក្រាទូលទូលព្រះបង្គំសូមជំទាស់ដាច់ខាតដាច់ខាតដាច់ខាតថៃមិនអាចយាងចុះកណ្ដាលបឹងទលេសាបានទេក្រាទូលថៃកាលណាប្រគុណជាម្ចាស់យាងចុះទៅជាប់មងជាប់អួនគេហើយអូមែនឯខ្លាចឆ្លើងណាណាមួយតំបន់នឹងក្រសួងរុក្ខាប្រមាញ់និងនេសាទកំពុងតែអភិរក្សសត្វព្រៃកាលណាប្រគុណជាម្ចាស់យាងចុះទៅឃាវគៀវអញ្ចឹងលោកស្មានតែអ្នកសត្វផ្សោតចាប់អភិរក្សបាត់ក្រាបទូលណូខនសែលចោលមើលទីតាំងផ្សេងអូទីតាំងផ្សេងមានមួយកន្លែងទៀតគេថាវុនឹងសបាយដើរដេញទន្សាយដើរចងទន្ទូចអំពើអស់នេះច្រើនខ្វះត្រូវពូចធ្វើតិចធ្វើទួចអាងជឿគេស៊ីក្រាបទូលទៅចោះនៅលូទឹកស្អុយបឹងជប៉ុននៅមានសវត្ថភាពទូលព្រះបង្គំសូមជំទាស់ដាច់ខាតមិនសមនឹងឋានៈប្រគុណជាម្ចាស់ទេទ្រង់គ្រឿងស្អាតណាស់ចុះលូទឹកស្អុយប្រឡាក់អស់ហើយបឹងជប៉ុននឹងឯងមើលវិធានសួរទៅឃើញការ៉ាលព្រំខៀវសង្កាត់តើមែនកំរាលព្រំទេប្រគុណជាម្ចាស់នឹងតគួនតើតគួនទេគួនទេក្រាបទូលបើឯងចុះទៅផ្លឹបមិនលេចក្បាលបាត់ទេអីអូស្បែកទៅសឹងមាសផងឥឡូវប្រគុណជាម្ចាស់យាងទៅណោះទៅទៅណាពូចតុងចុះពូចតុងទៅក្រាបទូលណូចុះឯងមិនកង់មួយយន្តហោះយន្តហោះចុះដែរឈួតចឹងអាមួយមនុស្សមួយដែកហ៎ឯទេពេលប្រគុណជាម្ចាស់រួយបបាទីយាងគង់លើតបោយន្តហោះទៅក្រាបទូលគង់យើលើតបោយន្តហោះម្ដងហើយយន្តហោះបើកសាកងទ័ព2000គីឡូម៉ែត្រក្នុងម៉ោងឯងខ្ញៅតបោយន្តហោះចង់ងាប់មានអីតោងដូចឈួតចឹងឥឡូវចេះទៅមានមកកន្លែងនេះស្អាតឯណាវិញកម្ពុជាណាមានអីខ្លះអាងទឹកខៀវខ្ចីថ្លាឆ្វេងជាប់មាត់ទន្លេមានផាសុខភាពហើយមានអាហារប៊ូហ្វេទៀតមានអីស្វាយបងបើទៀតអត់ចាស់មានមហូបរាប់រយមុខឆ្ងាញ់ណាស់ក្រាបទូលអូខេឥឡូវយើងរៀបកម្រងចុះថ្ងៃហ្នឹងទៅតែម្ដងក្រាបទូលប្រគុណជាម្ចាស់ប៉ុន្តែมันអាចចុះបានទេទាល់តែប្រគុណជាម្ចាស់ណែរកទេវតាពៀនណោមួយព្រោះគេមានយុទ្ធសាស្ត្រខ្លាំងថាដើម្បីនាំទូលដល់ប្រគុណជាម្ចាស់ទៅក្រាបទូលឲ្យទេវតាពៀនណោនាំផ្លូវហ៎រកណាស់ឡើយទេឯងចង់និយាយជាមួយអាទេវតាពៀនម៉ោអានឹងរឹកណាព័រវាសិនទៅក្រាបទូលមើលទូរស័ព្ទតែឲ្យវាទេមើលឯងសល់ប៉ុន្មានសេនទៅគាត់សញ្ញោនឹងតាមណា09213007អាឡូអាឡូអាឡូណាក់អីងយើងប្រអិនហ្នឹងអូប៉ាននេះតែផៃអង្គមណែនេះយើងមានការងារឲ្យធ្វើឯងមកជួបយើងនៅកន្លែងណែ Homestay តិចបានអត់អូយអត់លុយជីទៅទេជ
ីម៉ូតូដុំមកចាំយើងចេញលុយឲ្យស្គួតអីមកមកមកទៅនោះនិយាយច្រើនណាលុយតិចហងមើលរឹកវាអូអានេះឆ្លើយតាំងពីនីឲ្យមានថ្វាយអង្គមប្រគុណជាម្ចាស់ឲ្យទេវាមានទុកឯងជាប្រអិនផងហ្នឹងជួប្រអិនឯងមានថ្វាយអង្គមថ្វាយឯងទេអើយទេបដាពីមណោយើងដាក់ប័ណ្ណបញ្ជាឲ្យឯងចុះទៅឋានកណ្ដាលដើម្បីរីស៊ឺ ච් មើលទីតាំងមើលកន្លែងណាដែលអាចយើងចតបានហេថ្ងៃៗប្រើតាទីបង្គំចុះទេវតាទាំងអស់នេះធ្វើអីថ្ងៃមួយថ្ងៃយើងអង្គុយដឹកមកមើលប៉ែប៉ែទីបង្គំមានខោអាវឯណាខោអាវគេសិតតែស្អាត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 នឹងមិនខោអាវពួកទេវតាណាសុខគៀសំអាងកាបូតាឧបត្ថម្ភឲ្យទៅស្គួតចឹងចេញទៅគេដោះយកវិញហេងាយឡើងឆ្លើយបេះអត់ចាទូបង្គំមានអីឃ្លៀងគេមើសាពួកអាទេវតាហេយីមកចាំមកដល់ចកងហើយអូដល់សល់ចោលហើយហេហេទៅកុំឲ្យមានចលាចលនៅលើឋានសួគ៌កុំយល់ពភៈប្រគុណជាម្ចាស់កុំឲ្យបណ្ដឹងផ្ទះហែងវាប្រាប់ស្រោមជូគ្រឿងវាដើម please ធ្វើឲ្យមានបរិបតៈបធរខ្លះមើដល់ហើយឯងចង់បានខោអាវយើងជប់ខោអាវឲ្យឯងឯងចង់បានខោអាវអីខោដល់អរគុណជាម្ចាស់ចាំយើងជប់ខោអាវឲ្យឯងមិនកុំបោះមកចាំប្រើបោះបាត់បោះយកទៅនឹងកូពីមកហ្មងអត់មានរោងចក្រទេអើអូខេអត់ទៅអេរឹកណាហើយលោកស្វាឯងចង់បានមិនលោកយកខោចង់ឲ្យទីពេលបង្គំនៅជប់មួយទៀតក៏បានដែរទៅតាមមកជប់មួយទៀតទៅប្រគុណញាតិម្ចាស់ជប់មួយទៀតជប់ជប់យូរយូរអស់អស់លុយនេះកាត់សេវាដូចទូរស័ព្ទចឹងមកបិទបាល់ឯងទៀតឡើយដែរអឺទៅចិត្តដែរទៅចិត្តដែរទៅចិត្តវាចិត្តដែរទៅចិត្តដែរកាប់អត់យោអត់អត់អត់យោអត់យោអត់យោខេនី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 ហើយមិនលោកឯងទៅម៉ាក់មិនលើមើលលោកឯងឲ្យបងខ្ញុំមើលចុះអត់យោហើយជួបមួយទៀតអស់ប្រឹងអស់នេះអស់ពីឃ្លាំងមកណាជួបមួយទៀតក្រៅទូមកកលើទូមកកលើតារ៉េមបូប៉ារ៉ារ៉េមបូរ៉េមបូប៉ារ៉ារ៉េមបូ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 ហើយបោះមើលក្បាលប្អូននេះមកមុនណាស់ទាន់សល់អស់ផងជេរលើគូនិយាយចិត្តគេអូខេចាត់ឲ្យទូគុំអូខេអូខេ I know you want me I know you want me ចាអូខេយោតារៀបចំចុះទៅឋានកណ្ដាលកាលណាថ្លៃផ្ទះយកប្រាក់ទីណាំងយើងមកតាណាមកទេពីណោយករ៉ាទីណាំងកុំស៊ីមកវិញខុសយាមឡា
ើងទៅណាជួងឲ្យគេបាត់ហើយក្រាបទូលចេះទ្រាំទៅប្រគុណជាចាំតាមកម្មណាយាងពីណាកាន់ក្អីកាន់ក្អីនេះប្រគុណជាចាស់ឡើងឡើងលើនឹងគិតគេច្រឡំតាក់សពទៅផោចង្រៃមាត់ទី7ប្រហប់ឡើងរួចអត់ណងជាប្រគុណជាចាស់ជាងយ៉ាធ្លាក់ហេវាប្រយ៉ាងដែរណាកាអើយផ្កាបងប្អូនលេចចេញមកខាងយើងនេះលក់ដាច់ឯងអូនអើយបងជិះអីយើងអស់ទេអស់ហើយណាចាំដល់ក្រុកទេបាច់ក្រុកនេះចាំបងញ៉ាំបងសិនអូនអត់ដាច់ម៉ែទៅទេវិញម៉ែវាយមានបើកកញ្ចក់សិនណាឈ្មោះណាខ្វេតេតេអូយឈ្មោះហើយទាំងឃ្លៀងទាំងអលឹងឈ្មោះមកលុបស្ងប់ហើយឈ្មោះហើយលុបមកពងម៉ាន់ឈ្មោះឡើងទីពងឡើងទីពងឈ្មោះមើលឥឡូវណាមានអត់ចេញទេមានឲ្យឈ្មោះទាំងអស់ណាអូខេមីងឲ្យក្មួយទៅលក់បន្តទៀតតាមីងឲ្យលុយហើយក្មួយញ៉ាំអីនៅក្មួយនៅអណិតណាស់លោកអើយហើយក្មួយមានបានចូលរៀនអត់ក្មួយអត់លោកកូនចៅអ្នកណាទេលោកអើយបដល់កូនម្លឹងទាំងភ្លៀងទាំងអលឹមឈឺទៅមិនម៉េចទៅអណិតណាស់កូនចាំមីងឲ្យលុយអណិតពេលទៅផ្លិចចង់ឲ្យលុយឥឡូវចេះណាមីងឲ្យ10000ម្នាក់ឈ្មោះយកទៅញ៉ាំអីណាប្រចាញ់ទៀតតែកបោកហ្នឹងណាណាឈ្មោះណាអរគុណមីងអាឈ្មោះកូនចាំណានាទេជិតចូលរៀនហើយម៉ែអូនមានបាននាំកូនទៅជិតមកចូលរៀននៅកូនអត់ផងមីងអូយពួកអ្នកដល់ហើយជិតដល់ថ្ងៃជិតឈ្មោះចូលរៀនហើយមីងទៅណាអរគុណប្រាប់គុំម្ដាយកូនថាឲ្យងំកូនទៅសាលារៀនកូនណាចាលក្ខគ្នាណាអនាគតទៅគ្នាដឹងទៅទីយ៉ាងណាមានទៅណាចាំមានជួបឯក្រោយមានឲ្យលុយទៀតណាចាបាំងគ្រូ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 អូនអត់ឲ្យសុបាយអត់ហើយម៉ាយតើយើងទៅផ្ទះវិញមើលទេវតាទាំងឡាយក្មេងប្រពន្ធនឹងគឺកំពុងតែដល់វ័យដែលត្រូវសិក្សាជាវ័យដែលត្រូវលើកទឹកចិត្តជាវ័យដែលត្រូវថ្នាក់ថ្នមបច្ចុប្បន្នហេតុអីក៏ប្រើប្រាស់កម្លាំងពលកម្មក្មេងដើម្បីធ្វើមុខរបរអញ្ចឹងឥឡូវយើងទៅតាមដានមើលតើឪពុកម្ដាយអ្នកនឹងគេកំពុងធ្វើអីបានជាប្រើកូនអញ្ចឹងសុំចង់ចៃតើអត់ឪពុកម្ដាយឯងទៅមកអ្នកប្រាប់ញ៉ាំរ៉ារវងការណា
ញ៉ាំស្រាស្រាវាំងកាលណាជីដូចគ្នាអេណែញ៉ាំអូម៉េចអេម៉េចវងឯអវងខំណាអើយតែខ្លែមដៃអូនឯងយកមកតាមខ្លួនទុកណាយអូនឯងកបឯងហើយដល់ព្រៃមកចាអើយញាត់ដល់ណាហាខ្ញុំជើងបិលឹមឡើងម៉ោង5ឡើងដឹកតាំងពីប្អូនតាំងពីកូនតាំងពីក្មួយចៅក៏ដឹកដែរណាតលះចៅផ្លូវស្ទប់បលែងឯងដូចកូនបលែងទៅទៅហើយលក់ផ្កាដូចគ្នាបលែងរស់ទីដូចគ្នាម៉ែញ៉ាំតាមពិតណាខ្ញុំដប់តតាំងម៉ោង6ក៏ឯងទីចេះខ្ញុំដប់ដាក់ការ៉ាសាំងពេញហ្នឹងអោះលោកបងអើយខ្ញុំបុកវាយកទៅដាក់តាមភ្លើងស្ទប់តាមការ៉ាសាំងគ្រាន់តែជានាមតែប៉ុណ្ណោះលក់ផ្កាតាមពិតឲ្យសុំច្រើនជាងថ្ងៃកណាធិលេះតញ៉ាឲ្យខ្ញុំបញ្ជូនទាំងកូនទាំងចៅបងប្អូនតទាំងអស់ក្មេងៗវាថាវាលោកបងឯងដឹងទេពេថ្ងៃណាថ្ងៃណាដូចថាភ្លៀងច្រើនណាអើសបោបងរលួយបានមកជើងកងខ្ញុំទៀតសំទោសអាលោកបងឯងដឹងទេតាពីលោកមុនណាភ្លៀងគេធ្វើបន់នៅវត្តខ្ញុំដឹកដាក់ព្រោះដាក់បន់ដឹងឲ្យតែមើលយាមតែជើងខាងហ្មងការលក់មកទឹកអីស្វត្តអស់ប៉ុន្តែមានណាទៅទិញជាពិសេសមេភ្លៀងមានណាទិញការទេតែគេខូចក្មេងវាភ្លៀងក៏ទឹកល្ងាញាក់ទៅគេហៅវាឲ្យលឿនអើយល្អណាស់ដាក់មួយជើលមួយមើលចាំមើលយីលោកបងឯងអាប់ដែរតែញ៉ាំហើយភ្លៀងខ្លាំងខ្ញុំល្ងានេះឲ្យបានណាទៅទិញស្រាទិញសាច់ខ្លែមឲ្យទៀតទេបាទអូខ្ញុំល្ងាដល់ភ្លៀងខ្លាំងណាណាហើយបានណាទិញសាច់ខ្លែមឲ្យមានណាកូនតោះមកវាមកបើឲ្យនោះដើរមកមិនដឹងមកហើយមកមកទៅណោះមកមិនដឹងពេញរលួយបានពេញរលួយបានពេញពេញរលួយបានដឹងឯងមកមិនដឹងជាមកមាសមកប្រាក់ដែលគេចេញពីធ្វើការនេះភ្លើងសុទ្ធគេឈប់មកហើយយើងរលួយដឹងមិនក៏មកទេមិនក៏មកទេបើឯនោះដើរញ៉ៃមើលយីនេះតែម្ដងមើលអាចឹងបាយហើយជាពិសេសណាមេកំពុងតែភ្លៀងអញ្ចឹងណារលួយបានណាគេអាណិតហើយចុះមិនក៏មកទេបាយមកទៀតណាស់ណាស់ណាស់ហើយមិនឯងទៅអីយីបាយម៉ាច់មកដល់ហាមកធ្វើអញទួតឯងជួយអូកុំបាយបងឡានកាន់ជើងយីហើយបានលុយអត់ហើយយ៉ាជើងអាចអីជើងហើយជើងដៃជើងចង់តែឡានកាន់ឡានកាន់អាចជើងកាន់លុយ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 អីលុយថ្លៃគេកាន់ជើងគេបងលុយឲ្យឲ្យលុយអត់ទេគេទៅបាត់ឲ្យគេស្ដីលុយហើយលុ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 យមកហើយមនុស្សតាមឡានអត់តហើយមនុស្សតាមឡានបើខ្ញុំឈឺជើងហើយមួយអញ្ចឹងណាមិនក៏មកតាមឡានជើងនឹងរហូតជើងខ្ញុំរហូតមកដៅដែរដៅដែរលោកកណាចំណុកគេកងធ្វើអូអូអូទៅខ្លាចមកតែយើងបើថានៅទីនេះឃើញងាប់ជើងកាឡាខ្លួនឯងឃើញហ្មងទីតួមើលយីអូយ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 អ
្មោចណាស្អាតចឹងឈរឡើយនេះណាយកអើយធ្វើម៉ែធ្វើឲ្យគេថោកទៀតណាមិនបំពេញភារកិច្ចជាពុកម្ដាយរបស់គេទេស្រុកឥឡូវគេជឿនលឿនគេអភិវឌ្ឍគេបបោណាស់តែគ្រួសារឯងមួយនេះមិនព្រមរកស៊ីអីទេប្រើកូនឲ្យរកស៊ីចិញ្ចឹមខ្លួននៅផឹកទីសុបាយអកូនប្រពន្ធនេះកំពុងតែត្រូវការការថ្នាក់ណោមការលើកទឹកចិត្តការបញ្ចុកចំណីអាហារពីឪពុកម្ដាយការជំរុញឲ្យចូលរៀនដើម្បីអនាគតវែងឆ្ងាយអញ្ចឹងបើឯងណាធ្វើបាបកូនអញ្ចឹងណាហើយមិនទៅកូនណាគាត់មិនទៅខ្ញុំខំផឹងរស់ស៊ីអីហ្នឹងរងឯងស៊ីចំងាប់អីចំងាប់ផឹកចំងាប់វាយកូននោះស៊ីទៀតស៊ីខ្ញុំសឹកបត់ខ្ញុំមិនដែរវាយកូនខ្ញុំទេបាត់ទៅបាត់ទៅគឺខ្ញុំវាយកូនខ្ញុំតែបានតិចអត់ទៀងបាច់ទៅហេបាច់មើលបាត់មកនេះគួតចឹងបាច់តារ៉ាហ្វាល់វាបាក់ពូនេះគ្រាន់តែជាការព្រមាននេះបើសិនជាអ្នកឯងមិនកែខ្លួនទេអ្នកឯងនឹងត្រូវចុះនរកពេលដែលស្លាប់ទៅហើយនៅឋានកណ្ដាលនៅរស់នោះក៏តែឯងត្រូវមានទោសដែរខ្ញុំរៀងឲ្យលោកប្អិនខ្ញុំរៀងឲ្យលែងហើយចាប់ពីពេលហ្នឹងទៅខិតខំរកស៊ីចិញ្ចឹមកូនបំពេញភារកិច្ចជាឪពុកម្ដាយហើយកូនទៅលេងមកកូនខ្ញុំរៀងឲ្យលោកប្អិនលែងលែងឲ្យមួយកូនយើងតាមដានពីខាងលើមកទៀតឥឡូវយើងដល់ភារកិច្ចយើងទៅឋាននរកទៀតហើយយើងលីហើយអើយកូនយើងកំពុងតែសំដើណាកូនណាម៉ែនឹងកំប្រឹងរស់ស៊ីចាំកូនឯងជួយឲ្យកូនឯងលក់ផ្កាអស់ពលានទៀតហើយណាកូនណាកូនម្ដាយតែនេះតែចិត្តទៅអីតើឡើងមកក្មួយណាឡើងមកបាទឬកំ pl ែងផ្លៃសន្មត់ថាចប់រាល់កំហុសកូនឆ្កងក៏សូមមេត្តា